បាទសូមស្វាគមន៍មកកាន់ Channel នេះសាយថ្មីហើយខ្ញុំសូមលើកយកសំឡេងតែសេចក្តីក្រោមទីបតទី13គឺការងារជាខ្លាំងប្រាក់ដើម្បីឲ្យដឹងខ្លឹមសារយ៉ាងណានោះសូមរួមចាំតាមដាននៅការបញ្ជូនរបស់ខ្ញុំបាទដូចតទៅប្រធានបតទី13សុភាសិតមួយពោលថាការងារជាឃ្លាំងប្រាក់ចូលពិពណ៌នាតាមនៃអធានរូបឬនៃចំអ្នកដែលខ្ជិលរកស៊ីមិនខំធ្វើការដេកស៊ីនៅប្រកបជាជួបប្រទះតែភាពក្រីក្រជាក់ជាមិនខានចំណែកឯជនទាំងឡាយណាដែលខិតខំរកស៊ីបំពេញការងារយ៉ាងសស្រាក់សស្រាំនោះគេអាចនឹងរកចំណូលសម្រាប់ជីវភាពប្រចាំថ្ងៃបានហើយមានប្រាក់ចាយគ្រប់គ្រាន់ទៀតផងនិយាយរួមការងារគឺជាប្រភពចំណូលឬធនធានដ៏សំខាន់សម្រាប់មនុស្សជាតិបើសូមមើលសេចក្តីអធិប្បាយដូចតទៅគ្រប់កិច្ចការទាំងឡាយទោះបីទៀបក្តីហើយតែសុចរិតគឺសុទ្ធតែមានតម្លៃដោយហេតុថាវាបានផ្ដល់នូវប្រាក់ចំណូលដល់មនុស្សទាំងឡាយដោយមិនចេះរីងស្ងួតរីឯបុគ្គលដែលខ្ជិលច្រអូសរមែងជួបតែភាពក្រីក្រដុនដាបពីមួយថ្ងៃទៅមួយថ្ងៃដើម្បីជាការទូន្មានដល់កូនខ្មែរចំនួនក្រោយទើបពុទ្ធបរិស័ទខ្មែរបានលើកឡើងជាសុភាសិតមួយឃ្លាថាការងារជាឃ្លាំងប្រាក់តាមមតិប្រធានខាងលើនេះផ្ដល់នូវតម្លៃអប់រំយ៉ាងដូចម្តេចខ្លះដើម្បីជាស្ពានចម្លងទៅដល់បំណងស្រ័យនោះជាបឋមគូក៏បីយល់នៅពាក្យគន្លឹះជាមុនសិនដូចជាការងារគឺកិច្ចការឬមុខរបរដែលជាប្រភពសាងប្រាក់កម្រៃសម្រាប់ចិញ្ចឹមជីវិតរីឯឃ្លាំងប្រាក់សំដៅដល់កម្លែងផ្ទុកទ្រព្យសម្បត្តិមាសប្រាក់ជាដើមតាមរយៈសុភាសិតខាងលើនេះគេចង់មានន័យថាការងារជាប្រភពដែលមិនចេះរីងស្ងួតក្នុងការសាងប្រាក់ចំណូលបុគ្គលដែលមានការងារធ្វើគឺរមែងមានជីវភាពល្អប្រសើរជាការពិតណាស់គេសង្កេតឃើញថាមនុស្សមួយចំនួនមិនគិតរកស៊ីទេបែរជាភ្លើតភ្លើនដើរប៉ោឡែផឹកស៊ីបំផ្លាញទ្រព្យសម្បត្តិទៅវិញដល់ពេលយូរយូរទៅអ្វីៗក៏រលាយមួយប្រភេទភ្នែកសូម្បីតែផ្ទះសម្បែងក៏គ្មាននៅសល់ផងមិនត្រឹមតែប៉ុណ្ណោះគឺត្រូវខ្មាស់គេយ៉ាងពន់ពេកហើយត្រូវគេវាយតម្លៃថាជាមនុស្សចោរម្សៀតនិងជាគំរូអាក្រក់បំផុតនៅក្នុងសង្គមដោយឡែកអ្នកដែលខិតខំរកស៊ីប្រកបកិច្ចការនានាដោយមិនខ្លាចនៅការនឿយហត់ច្រើនតែទទួលបានប្រសសម្បត្តិយ៉ាងហូរហៀរហើយធ្វើឲ្យពួកគេមានជីវភាពក្រណបាឬធូរធារជាងមុននៅក្នុងរឿងរ៉ាវនឹងស្រមោចបានដំណើរថារីកតែសបាយមិននាំគ្នារកចំណីទុកក្នុងខែប្រាំងទេតែស្រមោចបានសាមគ្គីគ្នាយ៉ាងសស្រាក់សស្រាំសម្រាប់ត្រៀមទុកដល់រដូវវស្សាមកដល់រីក៏អត់អេស៊ីហើយនាំគ្នាទៅពឹងស្រមោចតែស្រមោចមានស្បៀងសម្រាប់តែគ្នាគេប៉ុណ្ណោះនេះសូមបញ្ជាក់ឲ្យឃើញថាអ្នកខ្ជិលធ្វើការច្រើនតែជួបសេចក្តីពិនាសរីឯអ្នកខំប្រឹងប្រកបកិច្ចការរមែងមានភាពរីកចម្រើនតួយ៉ាងតាមរយៈរឿងកូឡាបបៃលិនដែលជាស្នាដៃនិពន្ធរបស់លោកញុកថែមបានលាតត្រដាងឲ្យឃើញយ៉ាងច្បាស់នៅការតស៊ូរបស់ចៅចិត្តដែលខិតខំធ្វើការរែងត្បូងក្រោមកម្ដៅថ្ងៃដោយមិនមានការធុញទ្រាន់បន្តិចឡើយរហូតដល់ទទួលការស្រឡាញ់ពេញចិត្តពីចៅហ្វាយនាយចំណែកឯនាងខុននារីក៏ចូលចិត្តគេដែរទីបំផុតចៅចិត្តក៏ខ្លាចជាកូនប្រសាររបស់លោកលួងរតនសម្បត្តិហើយមានជីវភាពធូរធារពិតមែនបន្ថែមពីនេះនៅក្នុងរឿងពុទ្ធិសែនដែលជាវណ្ណកម្មអសសរស្ថិតក្នុងចលនាពុទ្ធនិយមក៏បានឆ្លុះបញ្ចាំងឲ្យឃើញពីភាពមោះមុតរបស់ពុទ្ធិសែនដែលខិតខំរកចំណីមកចិញ្ចឹមខ្លួននិងម្ដាយរួមទាំងអ៊ំស្រីទាំង11នាក់ផ្សេងទៀតឲ្យមានជីវិតរហូតដល់គេខ្លាចជាមនុស្សជោគជ័យម្នាក់មួយវិញទៀតតាមរយៈរឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់ដែលជាស្នាដៃនិពន្ធរបស់លោកស៊ុនសឺរិន
ស្ថិតក្នុងចលនាខេមរញ្ញមក៏បានលាតត្រដាងឲ្យឃើញនៅជីវភាពរបស់ប្រជាជនដែលខិតខំរកស៊ីតាមសមត្ថភាពតួយ៉ាងសមដែលជាតួអង្គតំណាងវណ្ណៈប្រជាជននាសម័យនោះបានធាក់ស៊ីក្លូធ្វើកម្មករកំពង់ផែកម្មករសាប៊ូដោយមិនដេកចាំប្រេងវាសនាឬទ្រាំចាំតាមយថាកម្មទូឡើយប៉ុន្តែព្យាយាមជានិច្ចទោះបីបានប្រាក់កម្រៃស្ទួយស្ដើងក៏ដោយក៏វាប្រសើរជាងឆក់ប្លន់គេដែរបន្ថែមពីនេះនៅក្នុងច្បាប់ស្រីហេតុតប្រទេសក៏ធ្លាប់បានលើកឡើងយ៉ាងដូចនេះថាគ្មានមរឹកឯណាបោលចូលមាត់សីហៈដែលកំពុងដេកនោះឡើយនៅក្នុងន័យនេះបានសេចក្តីថាមរឹកជាសត្វចតុបាទដូចជាប្រើសឆ្លុះដានឬគោព្រៃលាក់តំណាងឲ្យលាភសក្ការៈឬទ្រព្យធនចំណែកឯសីហៈជានិមិត្តរូបនៃសេចក្តីព្យាយាមរបស់មនុស្សការបើបកគលម្នាក់ៗឬបកគលទាំងឡាយមិនខិតខំរកស៊ីទេនោះនឹងគ្មានមាសប្រាក់ដោយហេតុថាវាមិនដែលដើរមករកមនុស្សឡើយមានតែមនុស្សទេដែលត្រូវរត់ទៅរកវាផ្សេងពីនេះតាមរយៈសុភាសិតខ្មែរក៏បានបង្ហាញផងដែរថាមានពីររកមានន័យថាតើតែឧស្សាហ៍ព្យាយាមទើបខ្លាចជាអ្នកមានមិនមែនខ្ជិលច្រអូសចេះតែស្រមើស្រមៃដូចចឹងចាក់ស្មុគនោះឡើយជារួមមកមានតែការងារទេដែលអាចជួយមនុស្សគ្រប់គ្នារីចម្រើនហើយខ្លាចទៅជាអ្នកមានបានចំពោះបុគ្គលដែលគិតតែសប្បាយភ្លេចខ្លួនមិនយូរមិនឆាប់នឹងខ្លាចទៅជាជនក្រីក្រឬរលាយទ្រព្យសម្បត្តិអស់ពីខ្លួនហើយមានឈ្មោះមិនល្អក្នុងសង្គមទៀតផងយោងតាមការបកស្រាយគេអាចសន្និដ្ឋានបានថាសុភាសិតនេះពិតជាមានតម្លៃអប់រំយ៉ាងធំធេងចំពោះមនុស្សគ្រប់រូបឲ្យខិតខំរកស៊ីដោយសុចរិតដើម្បីសាងជីវភាពឲ្យកាន់តែល្អប្រសើរឡើងក្នុងនាមជាអ្នកសិក្សាគួរខិតខំរៀនសូត្រនិងប្រកបកិច្ចការផ្សេងៗដោយស្របតាមច្បាប់រដ្ឋដើម្បីជួយខ្លួនឯងគ្រួសារនិងសង្គមជាតិឲ្យមានមុខមាត់លើឆាកអន្តរជាតិ